ដាវីនដាវីនតាំងខ្លួនទៅណាកូន Hello អឺវីនចេះម៉ូនអ្ហ៎វីនមើលចេះម៉ូនអ្ហ៎មើលអ៊ីនីអ្ហ៎កូនអ៊ីនីអ្ហ៎អ៊ីនីចាក់មែវមែវមកកូនអ្ហ៎បាទមកគេទៅធ្វើអីខ្ញុំពាត់បាយដេឌីហ្មងផាត់ផាត់ផាត់អឺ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 ដាវីនចាំមុនចាក់ជំនៀងបាត់ញាក់ឲ្យមិនស្រាប់ក្លោស្រែស្រែគាត់ណារមមែមើលមើលសភៅផងអឺចិត្តចង់រមបន្តិចមើលសភៅបន្តិចដ
ឲ្យទៅបានដែរឲ្យទៅដល់ដល់ដែរប្រប៉ាអេបតិកចាំយេអូចាំយេដែរដល់ប្រប៉ាណែដាវីនតែវាដល់ពីដល់ដល់ก็จะที่หมอบไปเตะเลี้ยงเป็นแฟนที่เคยหวนมาแล้วใช่ใช่ทางมอง